ជាបឋមខ្ញុំបាទសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនលោកគ្រូអ្នកគ្រូពិសេសបងប្អូនសិស្សានុសិស្សថ្នាក់ទី7ទាំងអស់គ្នាជួបគ្នាជាថ្មីម្ដងទៀតក្នុងជពូកទី3អកេសនីមានរៀនទី4រេស្តង់អកេសនីតចប់ដែលបង្រៀនដោយខ្ញុំបាទឈ្មោះហៃគូជាគ្រូបង្រៀនមុខវិជ្ជារូបវិជ្ជាក្នុងគណៈកម្មាធិសាលារៀនចំនួនថ្មីនៃវិទ្យាល័យប្រៃលៀប មេតិកានិមេរៀនថ្ងៃនេះដែរមានលេខ2ក្រុមហ៊ុន resistor និងច្បាប់អូមបាទចឹងថ្ងៃនេះគឺយើងមានតែមួយចំណុចទេគឺចំណុចទី2ក្រុមហ៊ុន resistor និងច្បាប់អូមខ្លឹមសារនៃមេរៀននេះបងប្អូនអាចសិក្សាបន្ថែមនៅក្នុងសៀវភៅសិក្សាគោលចំណេះទូទៅធ្នាក់ទី7ទំព័រទី59ដល់61 វត្ថុបំណងនៃមីរិនិធានីគឺបងប្អូនអាចកំណត់បាននូវពំនោលច្បាប់អូមបានត្រឹមត្រូវតាមរយៈការពិ사ុតក្នុងវីដេអូទាញរូបមំនោលច្បាប់អូមបានត្រឹមត្រូវតាមរយៈការពិ사ុតក្នុងវីដេអូប្រោរប្រាសគោលការច្បាប់អូមក្នុងករណីអង់តង់ស៊ីតេចរន្តអគ្គិសនីសីដៅគ្រឿងអគ្គិសនីត្រឹមត្រូវក្នុងជីវភាពរស់នៅប្រចាំថ្ងៃ បាទអញ្ចឹងយើងមកកំណែកិច្ចការផ្ទះរបស់យើងគឺកិច្ចការផ្ទះទី1គឺយើងមានរូបនេះកេរនីរេស៊ីស្តង់នៃរេស៊ីស្ត័ររូបខាងលើបាទអញ្ចឹងយើងមានកោតពណ៌ចំនួន4ដែលបងប្អូនបានសិក្សានៅវីដេអូមុនគឺយើងស្គាល់ហើយកោតពណ៌ទាំងអស់នេះមានយើងមានពណ៌ស្ណោតពណ៌ខ្មៅនិងពណ៌ខៀវបាទឥឡូវយើងមកមើលចំឡ ாய் អញ្ចឹងយើងមកមើលពណ៌ស្ណោតពណ៌ស្ណោតយើងលេខប្រមាណលេខខ្ទង់ទី1របស់យើង គឺពោះថ្នោតលេខ1ណាពោះថ្នោតគឺលេខ1បន្ទាប់មកយើងមកមើលពោះខ្មៅយើងគឺលេខលេខ0ដួចជួរទី3គឺជាមេគុណបាទមេគុណពោះខាវថាមេគុណយ៉ាងធម្មតាពោះខាវគឺ1 1លៀនបាទអញ្ចឹងយើងគុណវានឹង1 1លៀនអូមនោះយើងនឹងបានរ៉េស្ទង់របស់យើងគឺមានតម្លៃស្មើនឹង10លៀនអូមបាទយើងដឹងហើយថា1លៀនអូម គឺមានតម្លៃស្មើនឹង1មេហ្កា1មេហ្កាអូមអញ្ចឹងយើងបាន10លានដុំអូមយើងអាចទៅសេះបានទៅជា10មេហ្កាមេហ្កាអូមបាននេះគឺជាចម្លើយនៅសំណួរទី1ឥឡូវរៀបទៅទៀតយើងទី2ខ្សែចម្លងមួយមានប្រវែង120ម៉ែត្រធ្វើអំពីអាលុយមីញ៉ូមដែលមាន Resistivity 2.8 * 10 ^ -8 អូមម៉ែត្រនិងមានផ្ទៃមុខកាត់ a ស yeah. ្មើន be sure ឹង3មីលីម៉ែត្រការ៉េករណី resistong ខ្សែចំឡងនេះបាទជិះទៅមើលដំណោះស្រាយទាំងអស់គ្នាតើបងប្អូនបានករណីដូចលោកគ្រូដែលរអត់ប៉ុន្តែលោកគ្រូបានឃើញឯកការផ្ទះរបស់បងប្អូនមួយចំនួនដូចជាត្រូវតែលេយទេតែដូចបៀសដូចត្រូវមិនទេបាទតោះអញ្ចឹងយើងមើលករណី resistong នៃខ្សែចំឡងអញ្ចឹងយើងមានរូបមុនហើយគឺ air យើងគឺស្មើនឹង ro គុណ L ចាអើយចា A ដោយរោយើងគឺយើងបានប្រកាសបានប្រាប់គឺស្មើនឹង2.8គុណ10 ^ 8អូម៉ែតហើយ L យើងគឺស្មើនឹង120ម៉ែត្រចំណែក A គឺស្មើនឹង3មីលីម៉ែត្រការ៉េអញ្ចឹងយើងប្ដូរ3មីលីម៉ែត្រការ៉េនេះទៅជាម៉ែត្រការ៉េណាឯកតាផ្ទៃគឺយើងគិតជាម៉ែត្រការ៉េនោះយើងបាន3គុណ10 ^ -6 ម៉ែត្រការ៉េពេលនោះគេបាន ហើយយើងគឺស្មើនឹង2.8 * 10^-8 * 120ចែកឲ្យ3 * 10^-6 បាទអញ្ចឹងកន្លែងនេះគឺយើងយកអា 10^-8 នេះយើងស្រួលជាមួយ 10^-6 វានៅឺ 10^-2 បាទយូនីត 10^-2 រួចយើងយក2.8 * 120យើងចែក3មក យើងមកគាត់ជាបាន112បាទ112គុណដក2ប៉ុន្តែពេលយើងពលាស្វ័យគុណវិញទៅវានឹងទៅជា1.12អូមតាវាទៅជា1.12វិញណាមិនមែនអឺមិនមែន112ទេបាទអញ្ចឹងយើងបានរេស៊ីស្តង់នៃខ្សែចំនួនហ្នឹង R យើងគឺស្មើនឹង1.12អូមបាទអញ្ចឹងមានបងប្អូនមួយចំនួនគាត់ស្មានធ្វើឃើញ1.12អូម បងប្អូនខ្លះគឺឃើញ112អូមអញ្ចឹងបងប្អូនដែលឃើញ112អូមសូមបងប្អូនជួយកែឡើងវិញផងបាទអូខេអញ្ចឹងយើងដើម្បីកុំឲ្យខាត់ពេលវេលាយើងចូលទៅមេរៀនយើងនៅថ្ងៃនេះដែលខ្លឹមសារនៃមេរៀនរបស់យើងគឺយើងសរសានៅជំពូកទី3អកេសនីដែលយើងបាននិយាយគ្នាហើយមុនហ្នឹងហើយមេរៀនទី4គឺ Resistor អកេសនីដែលថ្ងៃនេះយើងនៅបញ្ចប់មេរៀនយើងបាទគឺទៅចប់យើងចូលមកចំណុច ទី2គឺរងវ៉ះរេស៊ីស្តង់ច្បាប់អូមបាទអញ្ចឹងមុនយើងទៅដល់យើងមកមើលពិសោធន៍យើងដើម្បីយើងវ៉ះរេស៊ីស្តង់នៃរេស៊ីស្ត័រមួយនៅពេលដែលវាមានចរន្តឆ្លងឆ្លងកាត់យើងត្រូវដំឡើងស៊ីឃ្វី1ដែលមានថ្ម7បាទមានថ្ម7ហើយថ្ម7នោះគឺយើងត្រូវការថ្ម7 បីប្រភេទគឺមានថ្ម7.5វ៉ុលថ្ម7ដែលមានតម្លៃតង់ស្យុង1.0វ៉ុលនិងថ្ម7ដែលមានតម្លៃតង់ស្យុង1.5វ៉ុលបាទហើយយើងត្រូវការរេស៊ីស្ត័រចំនួន1កុងតាក់ខ្សែចម្លងវ៉ុលម៉ែត្រនិងអំពែម៉ែត្រដើម្បីធ្វើការពីពិសោធន៍បាទតោះអញ្ចឹងយើងទៅដំណើរស៊ីឃ្វីហើយយើងធ្វើពិសោធន៍ទាំងអស់គ្នា ប៉ុន្តែមុននឹងទៅពិសោធន៍យើងមកមើលតារាងព្រោះពីត្រូវស្រង់តម្លៃទៅនៃដើម្បីត ැල ាក់ចោលក្នុងតារាងរបស់យើងបាទអញ្ចឹងយើងមើលតារាងរបស់យើងគឺតារាងនេះគឺយើងមានជួរនេះគឺជាប្រភេទតង់ឆុងឬ ਵੀ ង ኩ នេរេស៊ីស្ត័របាទអញ្ចឹងតង់ឆុងរបស់យើងនេះគឺយើងមានមិនហើយគឺយើងមាន 0.5V 1V និង 1.5V នៅពេលដែលយើងតម្លើង circuit ហើយយើងធ្វ bueno, In ើការវ hmm. ាស់អង្តង់ស៊ីតេចរន្តឆ្លងកាត់ resistor តើស្មើនឹងប៉ុន្មានអំអំពែក្រៅពីយើងបានតម្លៃរបស់អង្តង់ស៊ីតេចរន្តហើយយើងធ្វើផលធៀបវាបាទនេះយើងធ្វើផលធៀបគឺយើងយក voltage មកធៀបជាមួយនឹងអង្តង់ស៊ីតេចរន្តនោះយើងនឹងបានតម្លៃរបស់ resistor តើផលធៀបយើងនេះគឺស្មើនឹងប៉ុន្មានប៉ុន្មានបាទនេះខ្ញុំដាក់អូមមកហើយ โอเคអញ្ចឹងតោះយើងធ្វើការពិសោធន៍ដើម្បីបំពេញតារាងទាំងអស់គ្នាបាទឥឡូវនេះគឺយើងមាន sequence 1បែបបានដំឡើងស្រាប់ហើយអញ្ចឹងយើងធ្វើការពិសោធន៍ដោយយើងមុននេះគឺយើងមានពីធ្វើការពិសោធន៍ទៅលើការវ៉ះអង្គតង់ស៊ីតេចរន្តដែលឆ្លងកាត់ resistor 1នឹងយើង កាន់នេះតម្លៃរេស្តរដោយយើងមានតង់ឆុងយើងនេះប្រភពយើងមាន3ប្រភេទយើងមានអឺ 0.5V បាទឥឡូវយើងសរេសងឆុងប្រភពយើងគឺស្មើនឹង 0.5V បងប្អូនមើលហើយបងប្អូនអាចទីបានដោយសារយើងស្គបព័រអាយគឺព័រទុចនេះគឺ5ហើយ ពណ៌ខ្មៅនេះគឺលេខ0នេះពណ៌មាសពណ៌មាសគឺមេគុណ0.1អញ្ចឹង5 + 0.50 50 * 0.1គឺស្មើ5អូមបាទយើងអាចប៉ាន់បានថារេស៊ីស្ត័រយើងគឺមានទម្ល ਾਈ 5 5អូមអូខេឥឡូវយើងភ្ជាប់កុងតាក់តោះគំរូខាងពេលអញ្ចឹងយើងភ្ជាប់កុងតាក់យើងឃើញតង់ช่องយើងនៃអឺតង់ช่องនៃช่องសង្ខារ របស់ resistor យើងគឺ0.5អូមដោយទៅនឹងតង់ឈុងរបស់ប្រពုបដែរហើយចំណែកចរន្តបង្ហាញថាចរន្តនៃឆ្លងកាត់នេះគឺមានតម្លៃ0.1ឬក៏0.10អំពែអញ្ចឹងយកតម្លៃនេះយើងទៅសរសេរទាំងក្នុងតារាងរបស់យើងអូខេបាទយើងណូតទុកឲ្យហើយបាទនេះចាំយើងទៅសរសេរសរុបនេះគឺ 0. 1អំពែឬក៏0.10អំពែហើយតង់ឈុងគឺ 0. 5v <laughs> ប <Bà. cười> <A> ាទសុញិច 5v ឥឡូវលោកគ្រូផ្ដាច់កុងតាក់សិនហើយយើងតម្លើងតង់ឈុងប្រភពទៅជា0.1អឺ0 1v បាទឡើងទៅ 1v ហើយយើងភ្ជាប់កុងអញ្ចឹងតង់ឈុងវានៃរេសគូទាំងពីរនៅរបស់រេសទ័រយើងក៏ 1v ដែរចំណែកចរន្តគឺមានការកានឡើងគឺការឡើងមក ពី0.2អំពែបាទអញ្ចឹងមិញគឺអឺតង់សុងកាលឡើងពីរដងអឺអាំងតង់ស៊ីតេរ៉ុនក៏កាលឡើងពីរពីរដងដូចគ្នាបាទអញ្ចឹងផ្ដាច់កងតាក់សិនយើងទៅម្លើងនេះមួយទៀតចំណុចទុកណាដើម្បីយើងទៅកាត់បំពេញនៅតាមរបស់យើងគឺ1.5វ៉ុលម្ដងបាទតោះអញ្ចឹងយើងភ្ជាប់កងតាក់ម្ដងទៀតអូខេនោះយើងសង្កេតឃើញ តង់ស្យុងយើងគឺ 1.5V ហើយអាំងតង់ស្យុងស៊ីតេចរន្តឆ្លងកាត់ស៊ីឃ្វីយើងនេះហើយឆ្លងកាត់រេស៊ីស្ត័ររបស់យើងនេះគឺ 0.3A អំពែអញ្ចឹងវាកើនឡើងដូចគ្នាកើនឡើងពីពី0.1មក0.3គឺកើនឡើង3ដងឯនេះកើនឡើងពីអឺ0.5មក1.5ក៏កើនឡើង3ដងដូចគ្នាតោះអញ្ចឹងយើងទៅបំពេញតារាងទាំងអស់គ្នា បាទឥឡូវយើងបានពិសោធន៍ហើយហើយអញ្ចឹងនៅពេលដែលយើងពិសោធន៍អឺតែប្រើថ្មមានតង់ស្យុង 0.5V នោះយើងនឹងបានអាំងតង់ស៊ីតេចរន្តឆ្លងកាត់រេស៊ីស្ត័រយើងគឺស្មើនឹង0.1អូមអំពែបាទអញ្ចឹងយើងធ្វើផលធៀបវាមុននៅយើងបានផលធៀបវាគឺយើងយក0.5ធៀបជាមួយនឹង0.1មកយើងបានតម្លៃវាគឺស្មើនឹង5អូមបាទ จักតម្លៃរេស្តង់យើងរេស្តង់នៃរេស្ត័រយើងគឺស្មើនឹង5អូមដល់ពេលមកតង់ឈងយើង 1V ឬក៏ 1.0V នេះនោះយើងនឹងបានវ៉អាងតង់ស៊ីតេយើងឃើញ0.2អំពែយិនពូផធៀបដែរយើងបានយក1.0មកធៀបជាមួយនឹង0.2មកនោះយើងនឹងបានតម្លៃវាស្មើនឹង5អូមបាទអូខេអញ្ចឹងយើងយក យើងមកមើលតង់ឆុងយើងដែលមានតម្លៃ1.5វ៉ុលនោះយើងបានអាងតង់ស៊ីតេដែលយើងវាស់បានគឺស្មើនឹង0.3អំពែអញ្ចឹងយើងបានធ្វើផលធៀបយើងគឺយើងយក1.5ចែកឲ្យ0.3អំពែនោះយើងនឹងបានតម្លៃរេស្តង់ស៍យើងគឺនៅតែ5អូមដូចគ្នាអូខេអញ្ចឹងក្រោយពីយើងធ្វើផលធៀបមកគឺយើងសង្កេតឃើញអឺ resistance យើងគឺវា θ បើនៅតែតដែលបើយើងទុកឲ្យវានៅតែតដែលយើងមើលមើលតែយើងឃើញអឺពេលដែលយើងចង់រក R នេះបើសិនជាយើងយក Ω បើនេះ resistance នៅតែតដែលចឹងយើងចង់រក R នោះយើងនឹងឃើញតម្លៃរបស់អឺអាងចង់សេរីចរន្តនេះគឺវាវាកើនឡើងកើនឡើងពី0.1មក0.2ហើយពី0.2មក0.3 ពេលដែលវាកាលឡើងនេះអំឡែងរបស់តុងឆុងក៏កាលឡើងព្រមគ្នាដែរបាទនេះនេះឡើងមកមួយដងអានេះក៏ឡើងអឺអង្គតុងសិតិចររណ៍យើងធ្វើកាលឡើងពីរដងចំណែកតុងឆុងយើងក៏កាលឡើងពីរពីរដងដែរហើយពី0.1មក0.3វាកាលឡើងចំនួន3ដងអញ្ចឹងពី0.5មក1.5ក៏កាលឡើង3ដងដូចគ្នាអញ្ចឹងយើងថាអឺអង្គតុងសិតិចររណ៍នេះគឺវាសាក់មួយម៉ាត់ជាមួយនឹង អឺតង់តង់ឈងបាទនេះគឺវាសមម័តជាមួយចុងផ្សេងប៉ុន្តែវាច្រាស់សមម័តតែនឹងអឺរេស៊ីរេស៊ីស្តង់អញ្ចឹងច្បាប់អូមក៏បានពោលថាអង្គតង់ស៊ីតេចរន្តឆ្លងកាត់អង្គធាតុចំណុចមួយសមម័តនឹងតង់ឈងរវាងចុងស្ងខាងនៃអង្គធាតុចំណុចនោះឲ្យឆ្លាស់សមម័តនឹងរេស៊ីស្តង់របស់របស់វាបាទច្បាប់អូមគេសរសេរថា I ស្មើនឹង V ឬក V ចែក R មែនឯ I នេះជាអាំងតង់ស្ទីចរន្តហើយ V នេះគឺតង់ស្យុងគោលទាំងពីរនៃអង្គធាតុចំឡងហើយ R នេះជារេស៊ីស្តង់ហើយតែបើសិនយើងចង់រក R វិញយើងបាន R ស្មើឲ្យ V ចែកឲ្យ I បាទដោយ I នេះគេតាងឲ្យគឺតាងឲ្យអាំងតង់ស្ទីចរន្តគិសនីក្នុងនេះគឺគឺគឺអំពែចំណែក we តាំងឲ្យតង់ຊົງឬក៏ផសសមពតង់សែលរវាងចុងສອງខាងនៃអង្គធាតុចំឡងຂະຫນາດវាគឺកិត្តជីវលហើយ air តាំងឲ្យរេស៊ីស្តង់នៃអង្គធាតុចំឡងគឺຂະຫນາດវាគឺជាអូមបាទអញ្ចឹងយើងស្គាល់ហើយ air បាទអញ្ចឹងយើងមកមើលលំហាត់គំរូទី1គឺករណីអង្គតង់ស៊ីតេចរន្តអគ្គិសនីឆ្លងកាត់អំពូលមួយបាទអំពូលនោះ មាន resistance 20 ohm ហើយមានតង់ស្យុងរវាងចុងស្ងខាងនៃពូស្មើនឹង 40V បាទអញ្ចឹងយើងទៅមើលចម្លើយទាំងអស់គ្នាអឺករណីអាំងតង់ស៊ីតេចរន្តអគិសនីបាទអញ្ចឹងដើម្បីករណីអាំងតង់ស៊ីតេចរន្តអគិសនីយើងត្រូវប្រើច្បាប់នៃគ្រឿងទទួលយើងប្រើច្បាប់អូមបាទអញ្ចឹងតាមច្បាប់អូមគឺ I ស្មើនឹង V / R បាទ ដោយ R យើងស្គាល់ហើយគឺស្មើនឹងគេបានប្រាប់ស្មើនឹង20អូមហើយ V យើងគឺស្មើនឹង40ဗို့នោះយើងបាន I យើងគឺស្មើនឹង40ဗို့យើងយក40ဗို့ចែកឲ្យ20អូមមកយើងបាន2អម2អំពែដូចនេះអាំងតង់សេត្រចរន្តឆ្លងកាត់អំពូលនឹងគឺស្មើនឹង2អម2អំពែបាទយើងទៅលំហាត់គំរូទី2អឺ បាទគេដំឡើង circuit មួយដោយរូបបាទនេះរូបយើងគឺជា circuit មួយដែលមាន resistor មួយមានប្រភពមួយហើយនឹងមាន ampere meter មួយនេះគឺ ampere meter គ្នានា resistance របស់ resistor ហ្នឹងបាទគ្នានា resistance វាអញ្ចឹងមកន័យថាប្រភពញឹងគឺដោយសារយើងមានតែ resistor តែមួយអញ្ចឹងមានន័យថាបើប្រភពយើងមានតង់ស្យុងវា 4.5V នោះ resistor នេះផលសំពោតង់សែលនេះគូលយ៉ាងពីរបស់ resistor យើងក៏មានតម្លៃ 4. 5V ដូចគ្នាហើយអាំងតង់ស៊ីតេចរន្តដែលឆ្លងកាត់វាគឺមានតម្លៃអឺ0.45អំអំពែអញ្ចឹងមានតែយើងរក resistor គឺយើងរក R បាទអញ្ចឹងគឺមកមើលរំលោយើងគឺករណី resistor អីគេ កិសនីអឺតាជាបអូមលើគ្នាដែលសារតែពេលហ្នឹងគឺវាជាគ្រឿងទទួលគឺ I ស្មើនឹង V ចែក R ពេលហ្នឹងយើងនាំឲ្យយើងបាន R យើងគឺស្មើ V ចែកឲ្យចែក I បាទដោយ I យើងគឺស្មើនឹង0.45អំពែហើយ V គឺយើងស្មើនឹង4.5វ៉ុលនោះគេបាន R ស្មើនឹង4.5វ៉ុលចែកឲ្យ 0. ប្រាំអំពែវាស្មើនឹង10 10អូមបាទដូចនេះរេស៊ីស្តង់ហ្នឹង R យើងក៏ស្មើ10 10អូមបាទអូខេអញ្ចឹងយើងទៅមើលលំហាត់កម្រូទីទី3អឺអំពូលមួយមានរេស៊ីស្តង់5អូមមានអង្គតង់ស៊ីតេចរន្តនីឆ្លងកាត់2អំពែករណីតង់ຊົງរវាងគូទាំងពីរនៃអំពូលបាទអញ្ចឹងយើងចង់ដឹងថាតើ តង់ຊុងរវាងគោទាំងពីរនៃអំពូលនេះគឺមានតម្លៃស្មើប៉ុន្មានប៉ុន្មានវ៉ុលអញ្ចឹងចម្លើយគឺករណីតង់ຊុងរវាងគោទាំងពីរនៃអំពូលបាទអញ្ចឹងឲ្យតែគ្រឿងទទួលណាគឺយើងប្រើច្បាប់អូមអញ្ចឹង I យើងគឺស្មើនឹង V / R អញ្ចឹងនាំឲ្យយើងបាន V បាទយើងគុណវាមក V នេះស្មើ I គុណហើយគុណនឹង R ចរន្តវៀលមឺមិញគឺ I យើងគេបានប្រាប់ឆ្លងកាត់ចឹងគឺ2អំពែហើយ R របស់អំពូលយើងគឺស្មើនឹង5 5អូមចឹងគេបាន V ស្មើឲ្យ2អំពែ* 5អូមស្មើ10 10វ៉ុលដូចនេះតង់ស្យុងឬក៏ potential របស់តង់ស្យែលនៅវិញគួរទាំងពីរនេះអំពូលយើងគឺ V ស្មើឲ្យ10វ៉ុលបាទបាទ អញ្ចឹងលោកគ្រូបញ្ចប់មេរៀនត្រឹមលំហាត់កម្រូទី3តែមុនបញ្ចប់យើងមកអនុវត្តប្រតិបត្តិទាំងអស់គ្នាបាទលោកគ្រូមានប្រតិបត្តិចំនួន2បាទប្រតិបត្តិ1គឺករណីអង្តង់ស៊ីតេចរណកិសនីតាមរូបបាទរូបនេះគឺយើងបានដឹងហើយគឺដំឡើងតែមួយជើងរបៀបនេះអញ្ចឹងមានន័យថារេស៊ីស្ត័រយើងគឺមានតម្លៃ4អូមហើយ តង់ស្ុងទៅវិញគូទាំងពីររេស៊ីស្ត័រយើងក៏ 16V ដូចតែនឹងតង់ស្ុងប្រភពដែរតើចរន្តនៃឆ្លងកាត់រេស៊ីស្ត័ររបស់យើងនេះមានតម្លៃស្មើនឹងប្រមាណអមអំពែបាទលោកគ្រូក៏មានចម្លើយចំនួន4សម្រាប់ប្អូនៗគឺកហ្នឹងអាងតង់ស្យុងនៃចរន្ត I យើងគឺស្មើនឹង26.5អំពែខគឺអឺ 4អំព okay, ែក64អំពែហើយកគឺ0.25អំពែអញ្ចឹងលោកគ្រូទុកពេលឲ្យប្អូនចំនួន15វិនាទីបាទអូខេនាទីយើងដល់ហើយ ចင်းចំនួនដែលត្រឹមត្រូវនោះគឺ I ស្មើនឹង 4m អំពែហេតុអីបានយើងថា I ស្មើ4អំពែជិះឬយក I ស្មើ4អំពែជាចំនួនដែលត្រឹមត្រូវនិយាយដឹងឲ្យថាអឺនិយាយដឹងឲ្យថា I ស្មើឲ្យអឺវេលវេលអើបាទវេលអើ អញ្ច kind of ឹងយើងជំនួសមកតម្លៃ V យើងគឺ16បាទ16ចែកឲ្យចែក4អញ្ចឹងគឺស្មើនឹង4បាទ4នេះគឺ4អីគេ 4m អំពែអញ្ចឹងចម្លើយដែលយើងជ្រើសរើសគឺត្រឹមត្រឹមត្រូវគឺចម្លើយដែលត្រឹមត្រូវនោះគឺចម្លើយខបាទយីម៉ូប្រតិបត្តិទី2កាណីរេស៊ីស្តង់តាមរូបបាទ ចឹងរូបយើងដូចតែនឹងរូបប្រតិបត្តិទី1ដែរប៉ុន្តែនៅពេលនេះគឺប្រភពយើងគឺ 36V ហើយចរន្តឆ្លងកាត់នេះគឺអំពែម៉ែត្រឆ្លោលមកថា 1.2A 2A បាទចឹងអាននិមិត្តសញ្ញានេះគឺនិមិត្តសញ្ញាអំពែអំពែម៉ែត្រចឹងសួរថាតើ resistor យើងមួយនេះមានតម្លៃ resistor ប៉ុន្មានបាទពេលហ្នឹងគឺ resistor យើងគឺជាគ្រឿងទទួល គ្រឿងទទួលអគិស្នីឬគ្រឿងអគិស្នីអញ្ចឹងយើងនៅតែប្រើគោលការណ៍កណារយងីពីគ្រឿងទទួលគឺយើងដឹងប្រើច្បាប់អូមហែអញ្ចឹងបងប្អូនសាកគិតតែមើលហើយលោកគ្រូក៏មានចម្លើយឲ្យបងប្អូនចំនួន4ដែរគឺចម្លើយក R ហ្នឹងគឺស្មើនឹង0.04អូមចម្លើយខ R ស្មើនឹង30អូមហើយចម្លើយក R ស្មើនឹង332អូម ចំណែកចម្លើយខគឺ R ស្មើ3អូមបាទលោកគ្រូក៏មានពេលឲ្យបងប្អូនធ្វើការគណនាចំនួន15វិនាទីបាទតោះអូខេមកយើងត្រូវបានបដល់ហើយអញ្ចឹងយើងមកមើលចម្លើយទាំងអស់គ្នាគឺ air យើងគឺស្មើនឹង30អូមបាទអញ្ចឹងថាហេតុអីបានយើងចម្លើយដល់ត្រឹមត្រូវ air ស្មើ40អូមគឺយើងមកមើលដោយសារតែ air resistor យើងនេះគឺវាជាគ្រឿងទទួលអគិសនីឬក៏គ្រឿងអគិសនីយើងយើងប្រាជ្ញច្បាប់អូមហ្នឹងដឹងហើយថា i គឺស្មើនឹងអឺ v ចែក air តដាលបាទខាងនេះច្បាប់អូមគឺមានមួយនឹង ចឹងនាំឲ្យ e យើងនាំឲ្យ e ហ្នឹងគឺស្មើនឹងអឺ v ចែកឲ្យចែក i វិញបាទ v ចែក i បាទបើ v ចែក i ចឹង e ហ្នឹងគឺស្មើនឹងនេះតម្លៃ v យើងគឺស្មើនឹង36 36ចំណៃ i គឺយើង1.2បាទអញ្ចឹងយើងចែកចំណៃទស្សភាពយើងលុបគៀប Thamesol មកខាងនេះមក យ <Rapply> so, ើងបាន3ហើយសល់01នេះយេថែមមកនោះយើងបានវា30អូមអញ្ចឹងចម្លើយដែលត្រឹមត្រូវពិតប្រាកដយើងគឺ30អូមបាទអូខេអញ្ចឹងមេរៀនយើងគឺយើងបញ្ចប់នៅប្រតិបត្តិទី2នេះហើយអញ្ចឹងមុននឹងបញ្ចប់អឺនៃក្នុងនៃវីដេអូរបស់យើងនេះគឺ លោកមានកិច្ចការផ្ទះ1សម្រាប់បងប្អូនគឺក្នុងសៀគ្វីអគិសនីមួយអំពែម៉ែតចងអល់បាទដូចរូបយើងដែលមិញហ្នឹងគឺអំពែម៉ែតគាត់ចងអល់អឺ0.2អំពែរកតង់ចុងលវៀងចុងសងខាងនៃអង្គធាតុចំឡងដែលមានរេស្តង់8អូមនៅក្នុងសៀគ្វីអញ្ចឹងមែនទេថាអង្គធាតុចំឡងរបស់យើងនេះវាជាគ្រឿងអគិសនី ចឹងកណ្ណាវិជាគ្រូកិស្នីគឺយើងប្រើអីបងប្អូនដឹងហើយបាទចឹងបងប្អូនសាកក ედერ នីហើយយើងធ្វើដូចតែរាល់ដមមកគឺយើងផ្ញើចូលទៅក្នុងអឺ Google Classroom របស់យើងឬក៏ផ្ញើចូលទៅ Telegram ក៏បានដែរបាទអូខេចឹងលោកគ្រូមានតែប៉ុណ្្នឹងបាទសូមអរគុណ